នេះបងប្អូនអ្នកគ្នានេះមួយខែ3000ជាងបងប្អូនអ្នកគ្នាពី Facebook។ សួស្តីបងប្អូនអ្នកគ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Pro Na Free។ ថ្ងៃនេះគឺខ្ញុំចែករំលែកបងប្អូនពីរបៀបក្នុងការធ្វើយ៉ាងម៉េចឲ្យ page បងប្អូនអ្នកគ្នាមានចំនួនអ្នក follow ច្រើនច្រើនអញ្ចឹងណាហើយបងប្អូនមើលទៅលើ page មួយនេះបងប្អូនឃើញ view នេះឡើងច្រើនច្រើនមែនទែនអាហ្នឹងមានន័យថាយើងអាចធ្វើការផុសវីដេអូទៅវាមានឱកាសក្នុងការផ្ទុះវីដេអូក្នុង Facebook ច្រើនអញ្ចឹងខ្ញុំ recommend បងប្អូនអ្នកគ្នាបើសិនជាបងប្អូនអ្នកគ្នាចង់ធ្វើការទៅឡើងជាមួយនឹង follow គឺបងប្អូនអ្នកគ្នាអាចចូលមកកាន់ website នេះបានអញ្ចឹងបងប្អូនអ្នកគ្នាចូលមកកាន់ website khbooster.com មកដែលខ្ញុំដាក់ link ឲ្យបងប្អូនអ្នកគ្នាធ្វើការចុះឈ្មោះនៅខាងក្រោមវីដេអូហ្នឹង។ OK អញ្ចឹងតកតទៅនឹងការទៅឡើងជាមួយនឹង follow គឺងាយងាយទេដើម្បីយើងបាន view ច្រើនច្រើនអញ្ចឹងណា។ OK អញ្ចឹងគឺបងប្អូនអ្នកគ្នាចូលមកកាន់ page មកបងប្អូនឃើញកន្លែងចុចចុច3នេះបាទចុចចុច3នេះមកតមកទៀតគឺបងប្អូនធ្វើការចុច page link។ OK page link តមកគឺបងប្អូនអ្នកគ្នាបាទចុចពីថា follow កន្លែង category នេះគឺមានចំនួន category ច្រើនអញ្ចឹងគឺបងប្អូនអ្នកគ្នាយកខាងក្រោមនេះក៏បានខាងលើគេក៏បានដែរហើយយើង service នេះគឺយើងយកមួយនេះហើយបងប្អូនអ្នកគ្នាធ្វើការ paste link ចូលមក។ OK paste link ចូលហើយកន្លែងនេះគឺកន្លែង quantity នេះគឺយើងដាក់ចំនួនបងប្អូនបាទអញ្ចឹងបងប្អូនដាក់ប្រហែល1000ប៉ុន្តែខ្ញុំ recommend បងប្អូនបើសិនជាចង់ធ្វើការតម្លើងអីចាប់ពី 5K 10K ឡើងទៅតែខ្ញុំឧទាហរណ៍បងប្អូនណាបាទតមកទៀតគឺបងប្អូនទាំងគ្នាដាក់អឺចឹងហើយបងប្អូនធ្វើការចុច submit បាទគ្រាន់តែបងប្អូនចុចពាក្យថា submit នេះគឺដំណើរការអានេះដោយសារខ្ញុំអត់ទាន់មានលុយទេនេះអញ្ចឹងបើសិនជាយើងអត់មានលុយក្នុង account ទេគឺយើងចុច submit បានទេណាតើយើងធ្វើការដាក់លុយសិនចុចពាក្យថា deposit នេះមកហើយយើងដាក់ប្រហែល5ដុល្លារ5ដុល្លារអញ្ចឹងយើងចុច pay now ទៅវានឹងចេញ QR code របស់បងប្អូនការដាក់ប្រាក់អីបាទអញ្ចឹងបងប្អូនអាចដាក់ប្រាក់តាមរយៈធនាគារស្រុកខ្មែរយើងបាទមាន ACLEDA Wing អីហ្នឹងបងប្អូនទាំងគ្នាបាទហើយនៅក្នុងwebsite មួយនេះគឺមានសេវាកម្មច្រើនមាន TikTok Instagram Telegram Facebook YouTube តែបងប្អូនអាចជ្រើសរើសយក Facebook បាទវាដំណើរការ។ OK ហើយ view TikTok ក៏មានដែរបាទ។ OK អញ្ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងបាទសូមអរគុណច្រើន។